ទស្សនិកជនជាទីមេត្រីនៅថ្ងៃអង្គារទី25ខែសីហាឆ្នាំ2020នាយករដ្ឋមន្ត្រីអេស្ប៉ាញបានអំពាវនាវដល់ទីហានឲ្យជួយកំណត់អត្តសញ្ញាណបុគ្គលដែលបានប៉ះពាល់ផ្ទាល់ជាមួយនឹងអ្នកជំងឺ COVID-19 ដែលជាផ្នែកមួយនៅក្នុងការប្រយុទ្ធប្រឆាំងនឹងការរីករាលដាលនៃជំងឺដ៏កាចសាហាវមួយនេះនាយករដ្ឋមន្ត្រីអេស្ប៉ាញលោកផេត្រូសានជេសនៅថ្ងៃអង្គារទី25ខែសីហាឆ្នាំ2020បានលើកឡើងថានឹងអំពាវនាវដល់កងកម្លាំងយោធាឲ្យជួយកំណត់អត្តសញ្ញាណបុគ្គលដែលបានប៉ះពាល់ផ្ទាល់ជាមួយអ្នកជំងឺ COVID-19 ជាផ្នែកមួយក្នុងការប្រយុទ្ធប្រឆាំងនឹងការរីករាលដាលនៃជំងឺឆ្លងដ៏កាចសាហាវមួយនេះនេះបញ្ជាក់តាមការចេញផ្សាយដោយសារព័ត៌មាន CNA ថ្លែងនៅក្នុងសន្និសីទសារព័ត៌មានលោកផេត្រូសានជេសបានឲ្យដឹងទៀតថារដ្ឋាភិបាលរបស់លោកនឹងចាត់តាំងកងទ័ពចំនួន 2,000 នាក់ដែលបានទទួលការបណ្ដុះបណ្ដាលឲ្យចុះទៅតំបន់ដែលមានករណីឆ្លង COVID-19 ខ្លាំងដើម្បីទទួលខុសត្រូវលើការតាមដាននិងទប់ស្កាត់ការកើនឡើងនៃករណីឆ្លងនេះឱកាសនោះដែរនាយករដ្ឋមន្ត្រីរូបនេះថែមទាំងបានប្រកាសផងដែរថាអាជ្ញាធរក្នុងតំបន់អាចស្នើសុំរដ្ឋាភិបាលកណ្ដាលដើម្បីដាក់តំបន់ណាមួយនៅក្នុងស្ថានភាពអាសន្នបានប្រសិនបើចាំបាច់គួរជំរាបថាអេស្ប៉ាញជាប្រទេសមួយដែលរងគ្រោះធ្ងន់ធ្ងរបំផុតដោយសារ COVID-19 នៅអឺរ៉ុបខាងលិចបានប្រកាសភាពអាសន្ននៅទូទាំងប្រទេសកាលពីពាក់កណ្ដាលខែមីនាជាពេលដែលប្រទេសនេះកំពុងប្រឈមនឹងការកើនឡើងយ៉ាងខ្លាំងបំផុតនៃចំនួនករណីឆ្លងនិងស្លាប់អេស្ប៉ាញមានករណីឆ្លងសរុបជាង42,000នាក់ក្នុងនោះស្លាប់ជិត 2.9 ពាន់នាក់